ប្រៃមាត់ជាទីមេត្រីរំភើបជំនួសំដេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនឧបត្ថម្ភថវិកា10លានរៀលជូនដល់អនុស្សាញឯងភឿងភិរៈដែលការពីសន្តិសុខសំដាប់ធ្នំនៅធនាគារ ABA សាខាផ្សារដីហួយនេះ លោកឃួងស្រេងអភិបាលរាជធានីភ្នំពេញបានប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងនៅរសៀលថ្ងៃទី9ខែមេសាឆ្នាំ2021នេះថាសម្ដេចកតេប្រធានបណ្ដឹងប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាតក្រហមកម្ពុជាបានឧបត្ថម្ភថវិកាចំនួន10លានរៀលដើម្បីជួយសម្រាលការលំបាកផ្នែកជីវភាពដល់លោកអនុសេនីឯកភឿងភិរៈមន្ត្រីនគរបាលអង្គភាពតម្រួតបាត់បញ្ជា ដែលមានភារកិច្ចការពារសន្តិសុខសម្ដាប់ធ្នំនៅធនីយា ABA សាខាស្ពានអាកាសផ្សារដីហុយដែលថវិការនេះបានផ្ដល់ជូនតាមរយៈសាខាកាកបាតក្រហមកម្ពុជារាជធានីភ្នំពេញថវិការរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនត្រូវបានលោកចិនប៊ុនធឿននាយកប្រតិបត្តិសាខាកាកបាតក្រហមកម្ពុជារាជធានីភ្នំពេញយកទៅប្រគល់ជូនលោកអនុសេនីឯកភឿងភិរៈ ក្នុងឱកាសនោះលោកបាននាមប្រសារបស់សម្ដេចកតេព្រះបណ្ឌិតបូរណីហ៊ុនសែនដែលផ្ដាំផ្ញើសួរសុខតុងនិងលើកទឹកចិត្តដល់លោកអនុសេនីឯកភឿងភិរៈសូមបន្តខិតខំបំពេញការងារដើម្បីជីវភាពក្រូសាននិងដើម្បីជួយការងារសន្តិសុខសណ្ដាប់ធ្នំជូនប្រជាពលរដ្ឋទន្ទឹមនឹងនេះសូមអនុវត្ត៣ការពារ៣កុំនឹងចូលរួមដើម្បីទប់ស្កាត់ជំងឺ Covid-19 ទាំងអស់គ្នា ជាមួយគ្នានោះលោកអនុសេនីឯងភឿងភិរៈបានសម្ដែងនៅក្តីរំភើបរីករាយឥតឧបមាបន្ទော်ពីបានដឹងថាករណីរបស់លោកបានជ្រាបដល់សម្ដេចកតេប្រិទ្ធបណ្ឌិតបូរណីហ៊ុនសែនហើយថែមទាំងទទួលបានការកត់គំនឹងយកចិត្តទុកដាក់យ៉ាងកក់ក្ដៅដល់នេះជាការលើកទឹកចិត្តនិងផ្ដល់តម្លៃយ៉ាងធំធេងចំពោះរូបលោក លោកបានបួងសួងគោរពជូនពដល់សម្តេចកតេប្រតបណ្ឌិតបូរណីហ៊ុនសែនដែលជាមេដឹកនាំមនុស្សធម៌និងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសូមសម្តេចទាំងគ្វីមានសុខភាពល្អរឹងមាំអាយុយឺនយូរដើម្បីជាមូលមំផ្ដល់ភាពកក់ក្តៅដល់ប្រជាពលរដ្ឋកម្ពុជានិងមន្ត្រីរាជការក្រមអវ៉ាន គររំលឹកផងដែរថាលោកអនុសេនីឯកភឿងភិរៈមានមុខរបរបន្តែមជាសន្តិសុខធនียាគៀអេបេអេប្រចាំការពេលយប់ហើយការពេលយប់ថ្ងៃទី6ខែមេសាឆ្នាំ2021លោកបានប្រိုက်សិតការពេលខ្លួនក្នុងពេលបំពេញភារកិច្ចដោយត្រូវបានមហាជនធ្វើការគាំទ្រព្រមទាំងអាណិតអាសូរជាពលពេញ ក្នុងករណីនេះព្រះរាជអាជ្ញាសាលាដំបងរាជធានីភ្នំពេញបានពិនិត្យផ្ោះតាងជាវីដេអូនិងឯកសារពាក់ព័ន្ធក្នុងសំណុំរឿងនេះហើយព្រះរាជអាជ្ញាបានដោះលែងលោកភឿងភិរៈឲ្យមានសេរីភាពហើយបន្តការស៊ើបអង្កេតលើករណីនេះបន្តទៀតលោកអនុស្នងីឯកភឿងភិរៈជាកូនគំរូអពុកនិងជាអាឌិនបញ្ញវ័ន្តដែលបានទទួលអាហារូបករណ៍នៅដេប៉ាដេម៉ង ផ្នែកភាសាបារាំងនៅសកលវិទ្យាល័យភូមិមិនភ្និលោកត្រូវបានជាស្គាល់ការជាមនុស្សស្លូតបូតទៀងត្រង់ហើយធ្លាប់ប្រលូកាងារក្នុងសង្គមយ៉ាងច្រើនបន្ថែមពីនេះគាត់ក៏មានជំនាញក្នុងការបកប្រែភាសាបារាំងហើយធ្លាប់បានបកប្រែជូនស្ថានទូតបារាំងប្រចាំកម្ពុជានិងបកប្រែជូនអគ្គស្នងការដ្ឋាននគរបាលខេត្តផងដែរចា៎ពិតជារំភើបជំនួ ពេលនេះអនុសេនីឯកភឿងភិរៈដែលជាសាន់តិសុងធ្វើការនៅធន ிய គារ ABA សាខាភាសាដីហុយនៅស្ប៉ានអាកាស់នោះទទួលបានការយកចិត្តទុកដាក់ពីសម្តេចកតេប្រិទ្ធបណ្ឌិតបូរណីហ៊ុនសែនដែលជាមេដាយមនុស្សធម៌ដោយសម្តេចបានឧបត្ថម្ភថវិការហូតដល់10លានរៀលជូនដល់លោកអនុសេនីក្នុងការជួយសម្រាលការលំបាកផ្នែកជីវភាពដល់លោក ចាហើយតែកតូនពោរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា